ាយអាមាទាំងឡាយឲ្យចូលចូលបន្តិចសិនព្រះស្រាយចូលទៅក្នុងព្រះបរមសង្ឃផ្លាស់អស់ព្រះព្រះអមរហើយស័យចេញពីព្រះអង្គទៅស្រាយចូលប្រពន្ធរបស់ថាបរិសុទ្ធនៅព័ត៌សាររួចស្ដាច់ចូលមកនៅក្នុងនាមព្រះអង្គហើយស្ដាច់ព្រះព្រះអសនព្រះបរមសង្ឃបាយជុំថាព្រះអង្គមានតែម្ដងថាអង្គអោព្រះបរមសង្ឃនេះហើយជាទីបរិហារនៃយើងប្រមាណ4ថ្ងៃនៅក្នុងថ្ងៃទៅបានស័យបរមសង្ឃមកសាមណាក៏អស់ស្ដាច់ភាពនៃមកថាវិញមកតែបងដែលនៅទីនោះថាតោងការប្រកបនៅអស់ព្រះបាទសង្ឃាគួរបានយើងបានស្ដាយនៅតែបងតែបងក៏បាននេះហើយទីជាមកនៅទីនេះតើសង្ឃាបងស្ដាយនៅលើទីអរិយនានីមួយដែលបានអរិយ